ទាំងអស់ដែលកំពុងតែតាមដានទេសនានៅការផ្សាយបន្តផ្ទាល់កម្មវិធីបណ្ដុះសិល្បៈនៅតាមកែឋានជាទីគោរពនេះជាទីមេត្រីចា៎ហើយក៏សូមគោរពផងដែរចំពោះប្រិមិត្តអ្នកស្ដាប់វិទ្យុ FM 98 MHz ហើយក៏សូមជម្រាបសួរចំពោះអស់លោកលោកស្រីអ្នកនាងកញ្ញានិងបងប្អូនទាំងអស់ដែលបានអញ្ជើញមកទេសនាផ្ទាល់នៅទីនេះចា៎នេះគឺជាការប្រឡងចម្រៀងសប្តាហ៍ទី3ហើយប្រចាំខែទី3ចា៎ដែលកម្មវិធីរបស់យើងខ្ញុំមានការប្រឡងចម្រៀងដូចជាចង្វាក់រំវង់រំក្បាច់សារ៉ាវ៉ាន់និងឡំលាវចា៎រីឯចំពោះកុមារាកុមារីកម្មវិធីរបស់យើងខ្ញុំមិនគិតពីចង្វាក់ភ្លេងអ្វីឡើយហើយមួយទៀតគឺការប្រឡងរំក្បាច់អន្តរជាតិចា៎បាទលោកលោកស្រីនិងកញ្ញាជាទីមេត្រីចំពោះកម្មវិធីបណ្ដុះសិល្បៈបាទគឺរមែងតែតែបានទទួលការចាប់អារម្មណ៍ពីសំណាក់លោកលោកស្រីនិងកញ្ញាដែលតាមដានស្ដាប់និងទស្សនាការផ្សាយបន្តផ្ទាល់តាមរលកវិទ្យុទូរទស្សន៍កងយុទ្ធពលខេត្តប្រភូមិននៅក្នុងនោះកម្មវិធីរបស់យើងបាទក៏រមែងតែបានទទួលការឧបត្ថម្ភពីក្រុមហ៊ុននានាបាទដូចចាប់ដើមនេះអ្នកចម្រៀងមួយរូបចាស់កំពុងពេញនិយមផងដែលមានសម្រាប់ស្រស់សោភីសំនៀងក៏ពិរោះថែមទៀតផងចា៎នៅពេលនេះកញ្ញាចេងចានាងនឹងជាមកបកស្រាយនៅបទចម្រៀងមួយបទដែលមានចំណងជើងថាព្រួយព្រោះនឹកបងព្រួយនឹកបងព្រួយព្រោះនឹកបងបាទដូច្នេះជាកិច្ចចាប់ផ្ដើមមកដើម្បីឲ្យបរិយាកាសកាន់តែរីករាយនោះសូមសំលេងស្វាគមន៍ខ្លាំងៗទាំងអស់គ្នាបាទWe'll be right back.
ជាជ្រៀងនៅរោងកសាលឧបាទពីចឹងរោងកសាលឧបាទពីតែមួយកន្លែងទេចាមួយកន្លែងទេចូលរួមជាមួយនឹងកម្មវិធីរបស់យើងខ្ញុំនៅក្នុងថ្ងៃនេះយ៉ាងម៉េចដែរទេចានេះខ្ញុំមានអារម្មណ៍ថានេះខ្ញុំសប្បាយណាស់ខ្ញុំសូមថ្លែងអំណរគុណដល់លោកអង្គរដ្ឋអង្គរដ្ឋាចាហើយនឹងលោកអង្គរាដែលដល់ជាកដូនេះខ្ញុំសូមអរគុណចាបាទអរគុណច្រើនបន្តិចទៀតជួបគ្នាជាបន្តបាទអរគុណ ជាបន្តទៀតនេះអ្នកចម្រៀងកិត្តិយសរបស់យើងគឺកញ្ញាសុកសូមម៉ាឡែនចា៎នាងកញ្ញាណែចេះមកបកស្រាយនៅបទចម្រៀងមួយបទដែលមានចំណងជើងថាសង្សារខ្ញុំសង្សារខ្ញុំអីដូចជាចម្លែកមែនតើបាទសូមសំលេងស្វាគមន៍មកខ្លាំងៗទាំងអស់គ្នាបាទសូមជឿណា
ទូទៀតចាគឺកញ្ញាទឹករដ្ឋាកញ្ញានឹងចាំបកស្រាយនៅបទចម្រៀងមួយបទដែលមានចំណងជើងថាបេះដូងមិនត្រូវគ្នាបេះដូងមិនត្រូវគ្នាបាទមិនដឹងជាមូលហេតុអីទេដូច្នេះបាទសូមសំរីស្វាគមន៍ឲ្យខ្លាំងខ្លាំងទាំងអស់គ្នាបាទក៏សូមអរគុណចំពោះបងប្អូនដែលមកបង្ហាញសម្លៀកបំពាក់ដ៏ស្រស់ស្អាតពីសម័យកាលប្រាប់តែមានរហស្សយ៉ាងនេះចា៎គឺកញ្ញាហូតសារាវឌីកញ្ញានឹងជិះបបកស្រាយនៅបត់ចាសសុំទោសមែនកញ្ញាទេអ្នកនាងអ្នកនាងបាទបបកខ្លាចមកចាស់គេអន់ចិត្តអីអន់ចិត្តអីចាគឺអ្នក
ហូតសារោទីតាមរយៈបទដែលមានចំណងជើងថាស្ងប់សឹកស្ងប់សឹកចាប់សង្គ្រាមហ្នឹងឯងចាអូខ្ញុំបាត់ស្ងប់សឹកស្មានណាសឹកពីបុះហើយស្ៀបបាត់ស្ងប់ឈឹងទៅមកបាទស្ងប់សឹកដូច្នេះបាទតើកន្ត្រាក់អារម្មណ៍ដល់កម្រិតណាសូមសំរេចស្វាគមន៍ខ្លាំងខ្លាំងទាំងអស់គ្នាបាទមិនមកដល់តែម្ដងជំរាបសួរចាជំរាបសួរសុខសប្បាយជាទេចាសុខសប្បាយចាឥឡូវនេះសំនៀងក៏ពិរោះរូបសម្រស់ក៏ស្រស់សោភាទៀតផងមានច្រៀងនៅកន្លែងណាទេចាខ្ញុំអត់ទាន់ចេញច្រៀងផងអត់ទាន់បានច្រៀងនៅកន្លែងណាទេចាសូមអរគុណច្រើនដែលបានអញ្ជើញចូលច្រៀងជាកិត្តិយសជាមួយនឹងកម្មវិធីរបស់យើងខ្ញុំនៅពេលនេះចាឥឡូវនេះសូមអញ្ជើញអ្នកនាងសារាវឌីជួយចាប់រង្វាន់ភេសជ្ជៈអេលីសាចំនួន4រង្វាន់ចាអ
ចម្រៀងស្នេហ៍ខ្ញុំបាទបរិយាកាសដូចជាស្ងប់មែនតើសូមសំលេងស្វាគមន៍ឲ្យខ្លាំងខ្លាំងទាំងអស់គ្នាបាទជាពិសេសបានចំពោះកញ្ញាកញ្ញាដ៏ស្រស់ស្អាតដែលមកបង្ហាញសម្លៀកបំពាក់ពីសមាគមបញ្ចពរ TV ចា៎គូឲ្យសងក៏ខ្ញុំមិនថាតែលោកចៅមហាត្រូវសងក៏មកខ្ញុំដែរមេគុំអើយអើយឲ្យលោក
ับพองเข้มแสนจอมใบบักยมร้อมเลยกรอมของเข้มเนียนาซองแม่คงเอ้ยอารมณ์แม่คงยี่ปรำขยมถ้าแม่คงนิ่งนาช่วยสั่งสารราเรียบกาพี่ก็ตะเมไอ้สองก็ขย่มมันตาแต่ลูกเจอมาแต่สองก็มองขย่มตาแม่คงเอ้ยอารมณ์แม่คงสอบช่วยขย่มลูกขย่มมีปัญญาทำไมขย่มเปลี่ยนบรรยากาศดันแต่ฉันนั่งจันพอกเข้มแสนจำใบบักยมพร้อมแรงกรอมของยมเนียนาซองบักยมพร้อมแรงกรอมของยมเนียนาซองบักยมพร้อมแรงกรอมมอมขยมเนียนาซองบ่าสมทลายขอบคุณถ้าดังไม่คุ้มสู่หอยจ้ามาหาโอ้ไม่เคยถ้าบัญชังว่าสมชื่นตัวกาสันวันอักเกินหนึ่งเมาเลยขนมสุนเดียมแบบดอกฟรอสแต่มาดองบานดีใช่ไหมผสมสุนเลยสวายกุ้มแบบคลังคลังแตงอ้อแค่นี้มาWe'll be right back.
សូមថ្លែងអំណរគុណជាជ្រៅបាទសូមអញ្ជើញទទួលអារម្មណ៍ដូចនិយាយដូចតទៅសូមអញ្ជើញបាទyou
ជ័យជ្រះរបស់ជួបពុកកញ្ញាជេងចន្ទៀងបានស្ដាយណាស់កម្មវិធីរបស់យើងក៏បានដល់នាទីបញ្ចប់ហើយសូមអញ្ជើញទទួលការបាទអ្នកក្រោយអ្នកមុខអូបាទអរគុណច្រើនបាទសូមជ័យនៅនាងច្នះចាដោយសារពេលវេលានៃកម្មវិធីរបស់យើងខ្ញុំនៅក្នុងពេលនេះបានដល់ទីបញ្ចប់ហើយសូមថ្លែងអំណរគុណជាថ្មីម្ដងទៀតចំពោះកញ្ញាជេងចន្ទៀងដែលបានចំណាយពេលវេលាអញ្ជើញជួយជ្រៀងសិក្ខាកិត្តិយសសម្រាប់កម្មវិធីរបស់យើងខ្ញុំចាសសូមអញ្
ងឡាយឡាយថាដែលបានធ្វើសក់នៅលើមុខនេះខ្ញុំខ្ញុំសូមថ្លែងអំណរគុណចាអរគុណចាកម្មវិធីរបស់យើងខ្ញុំក៏មានបាត់អនាធិបតេយ្យក្នុងការបំភ្លេចបំផ្លាញគុណធម៌ធម្មជាតិកំពុងរីករាលដាលយ៉ាងទូលំទូលាយនៅក្នុងប្រទេសកម្ពុជាទាំងមូលទោះបីជារាជរដ្ឋាភិបាលមានវិធានការទប់ស្កាត់យ៉ាងណាក៏ដោយក៏នៅតែមានជនខិលខូចល្មើសច្បាប់មួយក្តាប់តូចបានឆ្លៀតឱកាសនៅក្នុងពេលដែលប្រទេសកំពុងមានអស្ថិរភាពនយោបាយលបលួចកាប់បំផ្លាញព្រៃឈើនិងគុណធម៌ធម្មជាតិដ៏មានតម្លៃផ្សេងផ្សេងទៀតឲ្យវិនិច្ឆ័យហិនហោចជាបន្តបន្ទាប់ស្ទើរគ្មានសោះដើម្បីការពារធនធានព្រៃឈើនិងធនធានធម្មជាតិដទៃទៀតប្រកបដោយនិរន្តរភាពនិងស្ថិរភាពយូរអង្វែងសម្រាប់ជាកេរមរតកទុកឲ្យកូនចៅជំនាន់ក្រោយក្រោមព្រះរាជតម្រិះដ៏ខ្ពង់ខ្ពស់របស់ព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះអង្គទ្រង់ឡាយព្រះហរលេខាលើព្រះរាជក្រឹត្យចុះថ្ងៃទី1ខែវិច្ឆិកាឆ្នាំ1993ស្ដីពីការបង្កើតនិងកំណត់តំបន់ការពារធម្មជាតិនៅក្នុងព្រះរាជាណាចក្រកម្ពុជាចំនួន23កន្លែងដែលក្នុងនោះបែងចែកជាតំបន់ឧទ្យានជាតិមានចំនួន7កន្លែងគឺ1ឧទ្យានជាតិព្រះសុរាមរិតកុសុមៈគិរីរម្យ2ឧទ្យានជាតិព្រះមុនីវង្សបូកគោ3ឧទ្យានជាតិព្រះសីហនុរាជ4ឧទ្យានជាតិកែបក្រុងកែប5ឧទ្យានជាតិវីរៈជ័យរតនគិរី6ឧទ្យានជាតិបុទុមសាគរកោះកុង
ីតាំងនៅក្នុងខេត្តសៀមរាបទឹកពីយប់នៃប្រទេសកម្ពុជានឹងស្ថិតនៅខាងលិចទីរួមស្រុកស្វាយលើប្រមាណ1គីឡូម៉ែត្រនិងមានចម្ងាយប្រមាណជា58គីឡូម៉ែត្រពីទីក្រុងសៀមរាបឧទ្យានជាតិនេះមានផ្ទៃក្រឡា37,500 ហិកតានិងមានព្រំប្រទល់ខាងជើងជាប់នឹងឃុំកន្ទួតស្រុកស្វាយលើខាងត្បូងជាប់នឹងស្រុកសូត្រនិគមខាងលិចជាប់នឹងស្រុកបន្ទាយស្រីនិងខាងកើតជាប់នឹងទីរួមស្រុកស្វាយលើឧទ្យានជាតិភ្នំគូលែនគឺជាឧទ្យានជាតិតែមួយគត់ដែលសម្បូរទៅដោយប្រាង្គប្រាសាទបុរាណជាកេរមរតកតំណាងឲ្យវប្បធម៌ជាតិខ្មែរដ៏ល្បីល្បាញគ្មានពីរនៅលើពិភពលោកប្រាសាទទាំង8នៅក្នុងតំបន់ភ្នំគូលែនរួមមានប្រាសាទក្របីប្រាសាទអូថ្មដាំប្រាសាទក្រហមប្រាសាទថ្មជ្រួញប្រាសាទអ្នកតាប្រាសាទព្រះអង្គធំប្រាសាទស្រះដំរីនិងប្រាសាទទឹកធ្លាក់ប្រាសាទទាំងនេះបានកត់ត្រានៅប្រវត្តិសាស្ត្រដ៏ល្បីល្បាញនាសម័យដើមក្រៅពីប្រាសាទបុរាណដែលជាបរិស្ថានវប្បធម៌ដ៏មានតម្លៃបំផុតនោះតំបន់ភ្នំគូលែននៅមានបរិស្ថានធម្មជាតិដ៏ល្អត្រកាលនិងមានតម្លៃខាងសេដ្ឋកិច្ចសង្គមជាច្រើនទៀតដូចជាព្រៃព្រឹក្សាសត្វបក្សាបក្សីព្រមទាំងទឹកជ្រោះធម្មជាតិដ៏ថ្លាឆ្វេងនោះគឺទឹកជ្រោះព្រះអង្គុតដែលមានកម្ពស់ប្រមាណ25ម៉ែត្រហូរធ្លាក់ពីតំបន់នោះទៅកាន់ស្ទឹងសៀមរាបតំបន់ភ្នំគូលែនសម្បូរទៅដោយធនធានធម្មជាតិដ៏វិសេសវិសាលជាច្រើនទៀតជាពិសេសព្រៃឈើដែលជាជម្រកសត្វព្រៃដ៏សំខាន់នៃតំបន់នេះតំបន់ភ្នំគូលែនមានដើមឈើសំខាន់ជាច្រើនប្រភេទដូចជាឈើហូបផ្លែមានដើមគូលែនដើមភ្ញៀវដើមសេមាន់ដើមគុយដើមរំដួលលក្ខណៈរីឯឈើសំណង់ដូចជាដើមផ្ដៀកដើមជាងដើមកគីដើមសំបុលល្វែងជាដើមសម្បូរបែបនៃជីវៈចម្រុះតំបន់ភ្នំគូលែនបានចិញ្ចឹមប្រជាជនដែលរស់នៅក្បែរនោះឲ្យមានរបរចិញ្ចឹមជីវិតដោយពឹងផ្អែកលើធនធានធម្មជាតិនៅក្នុងតំបន់ដូចជាការរកបោយពណ៌ដើម្បីធ្វើជាឧបករណ៍ប្រើប្រាស់ដូចជាកញ្ច្រែងល្អីកន្ត្រកការរកជ័រសម្រាប់ធ្វើចម្លុះការរកអុសការបេះផ្លែឈើនិងបរបាញ់សត្វជាដើមសម្បត្តិវប្បធម៌ជាតិនៃតំបន់នេះបានធ្វើឲ្យឧទ្យានជាតិភ្នំគូលែនក្លាយជាកន្លែងផ្ដល់នូវតម្លៃខាងជីវសាស្ត្រនិងជាប្រភពផ្ដល់លទ្ធភាពយ៉ាងសំខាន់សម្រាប់ការសិក្សាស្រាវជ្រាវវិទ្យាសាស្ត្រនិងប្រវត្តិសាស្ត្រព្រមទាំងជាជម្រកធម្មជាតិដ៏សំខាន់សម្រាប់ជីវិតសត្វគ្រប់ប្រភេទជាពិសេសចំពោះប្រភេទសត្វមួយចំនួនដែលអន្តរជាតិទទួលស្គាល់ថាកំពុងជួបប្រទះគ្រោះថ្នាក់ទន្ទឹមនឹងនោះភ្នំគូលែនក៏អាចក្លាយជាតំបន់ទេសចរណ៍មួយដ៏ល្អប្រណិតប្រសិនបើមានការគ្រប់គ្រងបានល្អឧទ្យានជាតិភ្នំគូលែនកំពុងទទួលរងនៅការបំផ្លិចបំផ្លាញយ៉ាងធ្ងន់ធ្ងរដូចជាឧទ្យានជាតិដទៃទៀតដែរតាមការផ្ដល់ព័ត៌មានពីប្រជាពលរដ្ឋដែលរស់នៅក្បែរនោះនិងតាមការចុះពិនិត្យស្រាវជ្រាវពីមន្ត្រីជំនាញបានឲ្យដឹងថាសប្តាហ៍ថ្ងៃនេះព្រៃឈើនៅក្នុងតំបន់ឧទ្យានជាតិភ្នំគូលែនកំពុងទទួលរងនៅការខូចខាតយ៉ាងធ្ងន់ធ្ងរបំផុតដែលបង្កឡើងដោយជនមួយចំនួនតូចចូលទៅរុករានកាប់ឆ្ការដីព្រៃធ្វើចំការហើយថែមទាំងមានការទិញលក់ដីធ្លីនៅក្នុងតំបន់នេះទៀតផង
កត្តាទាំងនេះនាំឲ្យមានការបាត់បង់នៅធនធានធម្មជាតិនិងនិរន្តរភាពបរិស្ថានសកម្មភាពកាប់ឈើខុសច្បាប់ដ៏គួរឲ្យភ្ញាក់ផ្អើលនេះគឺច្រើនតែប្រព្រឹត្តឡើងដោយកងកម្លាំងប្រដាប់អាវុធអនាធិបតេយ្យនិងអ្នកស្រុកមួយចំនួនដែលកំពុងតែកាប់ឈើចេញដើម្បីយកដីធ្វើកសិកម្មនិងមួយផ្នែកទៀតដោយពួកឈ្មួញទុច្ចរិតដែលកំពុងកាប់ឈើយ៉ាងរង្គាលដើម្បីធ្វើអាជីវកម្មព្រមជាមួយគ្នានេះដែរសកម្មភាពបបាញ់និងចាប់សត្វព្រៃក៏កំពុងតែប្រព្រឹត្តឡើងគួរឲ្យចាប់អារម្មណ៍ដែរភាពរីករាលនៃព្រៃឈើបានធ្វើឲ្យបាត់បង់ជំរកធម្មជាតិដែលជាឥទ្ធិពលដល់ជីវៈចម្រុះនៅក្នុងតំបន់និងធ្វើឲ្យបរិស្ថានធម្មជាតិនៅទីនោះត្រូវបាត់លំនឹងដែរកត្តាខាងលើនេះក៏ជាឥទ្ធិពលផងដែរទៅលើវិស័យទេសចរទាំងទេសចរធម្មជាតិទាំងទេសចរវប្បធម៌ដែលជាប្រភពមួយដ៏សំខាន់អាចទាក់ទាញនៅប្រាក់ចំណូលបានយ៉ាងច្រើនតាមរយៈភ្ញៀវទេសចរជាតិនិងអន្តរជាតិតាមការសន្និដ្ឋានរបស់អ្នកឯកទេសបរិស្ថានបានបង្ហាញថាតាមល្បឿននៃការកាប់បំផ្លាញព្រៃឈើដោយសពថ្ងៃនេះប្រទេសកម្ពុជានឹងអស់ព្រៃឈើនៅក្នុងរយៈពេលពី5ទៅ10ឆ្នាំខាងមុខហើយនាពេលនោះអនាគតកម្ពុជានឹងប្រែក្លាយជាងងឹតសូន្យសុងហើយប្រជាជននឹងទទួលរងគ្រោះដោយសារផលវិបាកនៃបរិស្ថានដែលបង្កឡើងដោយសារមនុស្សដើម្បីថែរក្សានិងការពារតំបន់ឧទ្យានជាតិភ្នំគូលែនឲ្យនៅគង់វង្សបានល្អឆ្លើយតបបានទៅនឹងព្រះរាជក្រឹត្យរបស់ព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុស្ដីពីការកំណត់និងបង្កើតតំបន់ការពារធម្មជាតិនោះវិធានការដ៏សំខាន់ដែលត្រូវអនុវត្តចំពោះមុខគឺត្រូវកំណត់ឲ្យបានច្បាស់លាស់ពីព្រំប្រទល់ឧទ្យានជាតិដោយបោះបង្គោលព្រំដើម្បីងាយស្រួលក្នុងការត្រួតពិនិត្យត្រូវបង្កើតទីស្នាក់ការត្រួតពិនិត្យដោយសហការជាមួយស្ថាប័នពាក់ព័ន្ធអប់រំប្រជាពលរដ្ឋគ្រប់ស្រទាប់ឲ្យយល់ដឹងនិងចូលរួមថែរក្សាការពារឧទ្យានជាតិអប់រំមុខរបរឲ្យដល់ប្រជាពលរដ្ឋដែលរស់នៅក្បែរតំបន់ឧទ្យានជាតិដើម្បីឲ្យគេបញ្ឈប់ការរុករកផលិតផលនៅក្នុងឧទ្យានជាតិទប់ស្កាត់ជាបន្ទាន់ការធ្វើអាជីវកម្មព្រៃឈើនិងសត្វព្រៃនៅក្នុងឧទ្យានជាតិដាក់វិន័យយ៉ាងតឹងរឹងបំផុតចំពោះជនល្មើសច្បាប់ដែលចូលទៅរំលោភបំពានទ្រព្យសម្បត្តិនៅក្នុងឧទ្យានជាតិតាក់តែងបរិធានច្បាប់ចាំបាច់សម្រាប់ការពារឧទ្យានជាតិពង្រឹងការគ្រប់គ្រងឧទ្យានជាតិនិងកសាងសមត្ថភាពដល់មន្ត្រីរាជការជំនាញសួស្តីទូរទស្សន៍ស្នេហ៍ជនជាតិមិត្តរីនៅរៀងរាល់ថ្ងៃសៅរ៍វេលាម៉ោង9តាមកញ្ចក់ទូរទស្សន៍កងយោធពលខេមរៈភូមិន្ទប៉ុស្តិ៍លេខ5នេះទូរទស្សន៍ស្នេហ៍ជននឹងបានទទួលនៅការកំសាន្តអារម្មណ៍យ៉ាងពេញព្រៀបជាមួយនឹងកម្មវិធីរាត្រីសមោសឬក៏កម្មវិធី Wine Night Show
បាទហើយទូទស្សនិកជនមិនតែប៉ុណ្ណោះថែមទាំងបានជ្រាបអំពីរឿងរ៉ាវនិងប្រវត្តិដែលតាក់ទងទៅនឹងតារាចម្រៀងដ៏ល្បីល្បាញរបស់យើងថែមទាំងមានបទចម្រៀងពីរោះព្រោះជូនទស្សនិកជនបានទស្សនាផងដែរដែលកម្មវិធីយើងបានអញ្ជើញមកសម្ភាសនៅក្នុងកម្មវិធីនេះបាទហើយនៅក្នុងរាត្រីនេះបាទតារាចម្រៀងវ័យកំឡោះមួយរូបដែលនឹងមកបង្ហាញខ្លួននៅក្នុងនេតិវ៉ៃណៃសូនៅក្នុងរាត្រីនេះនឹងនាំយកចម្រៀងចំនួន2បទមកជូនទូទស្សនិកជនបានទស្សនាផងដែរហើយរូបគេគឺប្អូនសានផានិតបាទI'm not afraid to die.
នៅក្នុងវគ្គនេះបាទទូទស្សនិកជនបានជួបម្ដងទៀតជាមួយតារាចម្រៀងវ័យក្មេងគឺប្អូនសានថនិតបាទដែលបានច្រៀងទូទស្សនិកជនបានទស្សនារួចមកហើយហើយទូទស្សនិកជនជាច្រើនប្រហែលជាអាចបាទអាចបានស្គាល់រូបប្អូនតាមរយៈបទចម្រៀងរបស់ប្អូនគឺក្នុងខណៈប្អូនជាអ្នកចម្រៀងប៉ុន្តែអាចមិនបានជ្រាបថាក្រៅពីការច្រៀងប្អូននៅមានប្រកបរបរអ្វីផ្សេងទៀតបាទសម្រាប់ជាភាពរបស់បងផ្ទាល់តែម្ដងដូច្នេះដល់ពេលនេះខ្ញុំបាននឹងសម្ភាសជូនទូទស្សនិកជនបានទស្សនាតែម្ដងបាទជម្រាបសួរបងបាទមានអារម្មណ៍យ៉ាងម៉េចដែរដែលបានមកអង្គុយនៅក្នុងកម្មវិធីបានមកជួបនឹងរៀបរៀងនេះបាទមានអារម្មណ៍សប្បាយហើយថាជំនាញគិតទៅយើងទេថាកម្មវិធី បាទនៅក្មេងមែនទែនហើយអនាគតគឺនៅវិញឆ្ងាយខ្ញុំនៅឆ្ងាយមិនតាន់ជុំបានទេណាបងនេះបានជុំហើយចំណែកចង់សួរបន្តិចដំបូងនេះចាប់ដើមពីការសិក្សាមុនណាបងណាសម្រាប់បងប្អូនតើបានរៀនដល់ណាដែរ
và trong thời chiến tranh và cái dịch bệnh nên khi cơ bản cũng không chết thì ta mình đang mình to mà hai chiếc lái với những chỗ rồi tôi ca mình và tam cùng lại được chôn như này và hết thì ai cùng lại được chôn bay buôn cùng hôn nó chỗ đã ăn ca rồi đây là chiếc tập này buôn đây là ăn cá thứ ba mà đó ban phi ăn ca đó phi ăn cá còn hôn thời chiến bay ăn ba thời chiến bay ba và hay ăn cá thời chiến phi ba và chỉ ca làm giang đó hay thôi ca ăn ca đó cứ chạy tôn là vậy khác đó ăn ca bắt ăn ca thứ mười là chúng ta ăn ca chay ca đó cứ chỉ ăn ca mười đà nông thôn này thì thằng số dài đây thôi thằng tí nữa thôi thằng thôi thằng tí nữa tí tại miền này không khai sinh đi thôi không miền miền tí gì nè bộ trai thầm là năm nào đó ổn đó năm một con bộ rồi cày sắt muối còn một đối cao sắp của môi được cực tốt hai dịp tiên bế chân ăn của lòng thế nào nghe rút thọt ra tư theo sản lý chuyên và nâng bàn chung tư theo sản lý chuyên theo sản lạ bằng tích và rút thọt ấy cứ rút ôn tay mà đón cho vệch lòng và cho vệch lòng cho và còn lại vọt xuống đây mà đá rút thọt ấy ôn cũng không thể cho rút thọt được tiên mũi cũng có bạc nòng á rút thọt ấy cũng không thể cho và nên nó trong hiện đại chân đi bà cô nó cô nó đấy cứ khang sơ giờ đầy và hai ông ca nó có đau miên tiết cứ miên sinh nhà đặt tôi chỉ mới ông ca ông ca nó chưa sao bỏ sao ra chưa sao ra mình đào đi lơ ông ca tôi đây ta chỉ mới khang sau này đi ta khuyên tu đào đi ta như mình toàn ra khuyên ta khang từ hiện làm việc ca nó cứ cho mặt to hay còn đồ miên tư gì nè trainer khang chạy chạy miếng và thầu in chắc thầu sào thầu nhìn chạy ông trai chứ cô ông ta này bà chia thắng là chia đi ta đi chia thầu American sponsor hôm nay EOD và hàm nó rồi bỏ hàm xã rất ảnh rừng và chia ca là ông giang chúng tôi nó lựa ông ca và chẳng nó vì sạc xá có mình thầy bật tầm bàn mình tòm hào chia lấy bàn tay của ôn bàn tổ ca chán còn lại mình tên hay trong chắc đám xuống tức cứ chạy tôn từ nâng ca truyền rồi bọc ôn và từ lúc ôn truyền đánh ta của bông sạch xa rồi môi có chọc ca sạch xa hay bằng truyền như ta sẽ là tạm mình tha sạch ngay cho chị ở chịp môi đi xong đây là khi nhân nơi chìa ta sơ sở lá nó khiến cho chị tử lon chị tử truyền trong đấy người ta sẽ là tạm việc ba bình tâm hơi cho người ca sạch xa sớt bằng tôi vừa đây là dùng truyền trong đây vì thay vì chặt đàn tử lon chọc ấy dùng tất cả người ta cài sạch bay nó hay ắt lo phải lon đây, ba là phải lon, cho chi tam dạng từ một cái thoa, nên tham đi từ từ tham đi làm từ tham và lon và thợ phơi phải ôn phải lon nè, và hay cả phải lon từ một cái thoa ban đi từ mà nó phải ôn đó, cả từ từ một cái thoa đây đi tham lắng từ trong đi từ núi thiên man cho từ mặt đất bay, mặt đất bay cái sập bay nó cứ cứ lên đồng bồng hái lịch bay bật miền người chúng ta cùng miền thái sẽ đằng khuôn cùng miền ngày sẽ đằng khuôn và bọn đi từ ruộng nè và hay phải lo con lịch tam này ban lịch của ban nó lịch mui hàng bật cầm ba thành phố một phương đông tất là những cái khơi khơi ban lịch mui là hội nè bay lên lên phân để chuyên là những cái chuyên tăng từ nơi riêng để chuyên là và tại sự bay bay những ban cho đôi thay chúng mặt nặng hàng từ xa và răng chúng riêng và răng và đại đi trong năm đây thì phương gặp phải thoa và thao bà răng là giống có chọt nặng nặng lịch bay này sao bà răng đó có ban khi mà thao bà răng thì dùng ở vùng dưới ở nhà đất khiêm tôi xin là này bằng cọ đá lúc đó nó lọt tới bằng cọ đá một khá đá này kia xa bà răng thằng đá thằng đá hay ná chỉ nặng bà hạt ở chứ riêng cao dù bốn đó cao dù bốn lấy thì thà nên tôi là chấp dân sẽ lãnh sẽ là tạ lao dân chô tôi chứ là xưa kêu cừu cừu được chưa chứ dù bốn bọn này mà non sẽ là tạ lao dân con được chứ mà cứ cung này đi là có và qua thì quạt mà nó được không chơi là tham ban không cùng cung được cùng với từng nhà từng nón nhưng chơi là không sao sao mình ai chơi đây từ từ cam niên niên đây thì vốn lá thì cam rồi ra sao quạt mà tiếp thì hình hình thôi đào sạch ngắn nhưng cam cặp nơi từ từ cam nơi người ta khi ấy từng ngồi sân nữa và từ lịch CD không chỉ lên đồng bộ là CD và hai chân bàn bàn gói bàn gói này hai bàn đồng bàn gói lên mùi tê nè người ta tự sạch rạp hòn gói này cứ tự sạch rạp hòn và đòn nè một chân bàn mà gói này cứ vào màn bót bật tốt mà hai chị bọt đọc bị bọt nè cô nè mà gói này đọc bị bọt hai trong việc xưa tha khả năng đọc bị bọt nè cô nên bị buồn bọt lê như thế này không khả năng đọc bị bọt nè đưa ta thăm nay như thế mà là đi bọt lê nè cứ sạch nào lên thị tích nè đại dương đi chân chân này chúng lòng cứ khá chân này thôi à hay là chân tới đã từng nục chiến cứ nên xây lên là chân đọc bọt
ពីបាត់ទៀតហ្នឹងលោកលោកលៀវស្រីដែលជាជាបងផារបស់ខ្ញុំជួយសេហើយបើអញ្ចឹងខ្ញុំបច្ចុប្បន្នពីផានទេបកប្រែអត្តបទណាបាទហើយខ្ញុំសូមជំរាបដែរថាមានអ្នកស្ដាប់ខ្លះគេច្រឡំថាខ្ញុំក្មេងហើយជាតកានៅគេអេវីមូសិននេះតែមិនខ្ញុំមិនជាតកាធំទេខ្ញុំគាត់គឺជាអ្នកចាត់ចែងជួយមុខឲ្យវាប្រកាន់ទៅឲ្យKA ជាតKA នេះគឺសូវកាត់នៅពីឈ្មោះតកាគាត់នេះឈ្មោះថាគឹមហេងគឹមហេងហ្នឹងសូវកាត់ហ្នឹងគឹមហេងរបស់គាត់ហើយដឹងថាបាត់ណាដែលធ្វើឲ្យបងល្បីទេនៅក្នុង CD នេះបាត់ហើយខ្ញុំដូចដឹងពីខ្ញុំតនីជីរាខ្ញុំឡើងកោឡើងនេះណាបាល់ទាំងឡងបាទពីមែនហើយជួយចំណាយបាត់មួយទៀតបាទមួយទៀតបាទប្រាក់មកមិនទេប្រាក់មកមិនទេប្រាក់មកមិនទេហើយវៃទស្សនាប្រាជាញញឹមបាទសូមអរគុណណាស់ណាបងណាពីរស់មែនទេបាទសម្រាប់ជាចង់ជ្រៀងពីរស់ដូចបងចឹងដែរបាទទីទេសនីជនជាទីមិត្តឫដូចឆ្នាំបាត់ទាំងពីរបាត់នេះគឺទូសាប្រាប់ផងនិងប្រាប់មកបានទេនេះដែលធ្វើឲ្យបងសាងផលិតដើម្បីនៅក្នុងចំណោមយុវវ័យបាទនៅសម័យនេះតាមដានដូចថាសូមជើងទស្សនាថាតើពីរបាត់នេះមានអត្ថន័យយ៉ាងណាហើយពីរស់យ៉ាងណាសូមជើងទស្សនាបាទYang langka dan yang sahadal kolong
ឲ្យចិត្តខ្ញុំក្រៀមក្រំតែហេតុអ្វីប្រាប់មកមិនទេប្រាប់មកមិនទេប្រាប់មកមិនទេហេតុអ្វីទឹកណែនរលឹងដូចនេះវគ្គមួយនេះទូទស្សនិកជនបានជ្រាបរួចមកហើយអំពីការងារបាទនឹងការសិក្សារបស់បងប្អូនសានផានិតប៉ុន្តែនៅក្នុងវគ្គនេះខ្ញុំបាទនឹងសម្ភាសន៍អំពីរឿងរ៉ាវដែលទាក់ទងទៅនឹងជីវិតបាទនឹងគ្រួសារបាទរបស់បងប្អូនតែម្ដងថាតើតម្រាំមកដល់ថ្ងៃនេះតើបងប្អូនបានឆ្លងកាត់ឧបសគ្គអ្វីខ្លះនិងតស៊ូនៅក្នុងជីវិតយ៉ាងណាខ្លះខ្ញុំបាទនឹងសម្ភាសន៍ទៅវិញតែម្ដងបាទអរគុណណាបងប្អូនណាបាទហើយឥឡូវនេះបងចង់ជម្រាបសួរជាបន្តទៅទៀតថាគ្រួសាររាល់ថ្ងៃនេះមានប្រមាណអ្នកដែរគ្រួសាររបស់បងប្អូនបាទសប្តាហ៍នេះខ្ញុំនៅមានបងស្រីសត្វស្រី4អ្នកទៀតនៅជួនអ្នកទេបាទអញ្ចឹង5អ្នកទាំងបងប្អូនអ្នកទាំងខ្ញុំកូនបើគេកូនបើគេតែម្ដងណាបើអញ្ចឹងបង4អ្នកទៀតសត្វស្រីណាសត្វស្រីហើយចេះចំណាយម្ដាយពុកវិញបងប្អូនបាទក៏ស្លាប់ស្លាប់អស់ហើយអស់ស្លាប់អស់ហើយខ្ញុំនៅស្លាប់នៅឆ្នាំ2កោតតែម្ដាយខ្ញុំទៅស្លាប់ថ្មីនេះដែរទៅស្លាប់ថ្មីថ្មីនេះដែរណាបងប្អូនណាហើយបើអញ្ចឹងបងប្អូនអត់នៅជាមួយបងនៅស្រុកនោះទេបាទនៅស្រុកណាដែរខេត្តណានៅ
ខែកំពង់ចាមកំពង់ចាមណាគាត់ដើរទៅលេងបងស្រីទេវាដោយសារការងារញញឹកទៅទៅគឺយ៉ាងណាដឹងខ្ញុំឆ្លៀតមួយឆ្នាំពីរឆ្នាំហ្នឹងទៅទៅលេងក៏ម្ដងទៅដូចជារដូវបុណ្យទានហ្នឹងបាទដល់អញ្ចឹងបាននេះថាប្អូនមកនៅក្នុងពេញនេះនៅតែម្នាក់ឯងទេបាទពីរឆ្នាំណាដែរមកនៅក្នុងពេញឆ្នាំ1989ខ្ញុំមកដល់ក្នុងពេញដងបាទ1989មកនៅក្នុងពេញបានណាអាយុប្រហែលដែរវាប្រហែលជាក្រោយមកដល់23ណាជាង10ឆ្នាំជាង10ឆ្នាំដែរហើយមកដំបូងនៅជាមួយអ្នកណាគេបើយើងអត់មានបងប្អូនមកខ្ញុំមិនចាំថាកាលខ្ញុំនៅស្រុកស្រែបងប្អូនខ្ញុំគាត់ថាគាត់ចែកដីស្រែឲ្យខ្ញុំហើយគោមិនមិនហើយខ្ញុំដូចជាមានអារម្មណ៍ថាចង់រត់តាមពេញខ្ញុំមកអំពេញមកតាមពេញទៅក្នុងឡៃទៅបើម្ដាយខ្ញុំស្គាល់ទីនេះស្ញើនៅរោងចក្រកិនជាប់រោងចក្រកិនជាប់បានកិនជាប់កិនជាប់ក៏ស៊ូក្រោយពីកង់ឡានពីកម្មកោលើជាប់ហើយទៅដើម្បីយកលុយទៅរៀនផ្សងលេក៏មិនតែកាលទៅជប់ពីរោងចក្រតែធាក់ទីក្លោនេះទៅមករោងចក្រមានធាក់ស៊ីក្លោផងបាទតែមករោងចក្រវិញទៅខ្ញុំឆ្លៀតទៅរៀនទៅខ្ញុំមានបងធွာទៅជារណិតគេឲ្យប្រហែលដែរធ្វើការនៅរោងចក្របងតែខែកន្លងមួយខែ5000រៀលយើងសុំសบายវិញណាស់ហើយបានពេលនៅអញ្ចឹងឲ្យទៅរៀនខ្លះដល់ទៅជីវិតខ្ញុំអញ្ចឹងទៅមានទៅរៀនភាសាអង់គ្លេសទៅមានអ្នកគួររៀនអង់គ្លេសជិតគ្នាទៅក្រោយយ៉ាងហ្នឹងអាហ្នឹងក៏គឺបងស្រីណាស់អណិតក៏ហើយខ្ញុំឈប់ធ្វើរោងចក្រហើយទៅនៅជាមួយឲ្យលុយទៅបន្តការសិក្សាហើយរហូតដល់មានបងថតផ្សេងផ្សេងទៀតដូចជានៅផ្ទះនៅខាងចាស់សប្ងៃហ្នឹងក៏នៅសប្ងៃហ្នឹងគឺគាត់គិតគង់ឲ្យខ្ញុំរៀនសូត្រដល់ហ្នឹងមកដល់បងស្រីដែលហៅដំបងនៅជាមួយហ្នឹងឡើយបាននៅជាមួយគាត់ទៀតទេបាទឡើយបាននៅទេបាទនៅជាមួយអ្នកណាគេសប្ងៃហ្នឹងគឺខ្ញុំនៅក្នុងផលិតកម្ម KA Promotion ហ្នឹងហើយនៅក្នុងផលិតកម្មរបស់ CD ដែលខ្ញុំថតទីកន្លែងនេះគឺការនៅកន្លែងនៅអង្គបានចឹងតស៊ូច្រើនណាស់តាំងពីខស៊ីក្លូតាំងពីអីសពយ៉ាងមកណារហូតមកដល់ពេលនេះបាទបើអញ្ចឹងជាការល្អយ៉ាងណាហើយមានអារម្មណ៍យ៉ាងម៉េចដែរក្នុងខ្លួនឯងថាខ្លួនខំតស៊ូរហូតដល់បានប៉ុណ្ណឹងហើយខ្លួនជាក្មេងទៀតតើនៅមានគំនិតយ៉ាងម៉េចបានខំតស៊ូបាទខ្ញុំមានគំនិតថាដូចថាពីមុនខ្ញុំស្រឡាញ់ភាសាដល់ស្រឡាញ់ភាសាឬខំរៀនទៅដូចថាចិត្តអាទទួលការគាំទ្រពីអ្នកដទៃមកក៏មានទឹកចិត្តមកនឹងបន្តការសិក្សានៅទីទៅរហូតមកដល់សប្ដាហ៍នេះខ្ញុំមានអារម្មណ៍ខំទៅវាថាជីវិតឃើញដូចពួកគ្នាមកដល់សង្គមខ្ញុំយើងសុំពិចារណាមកជីវិតមានកង់មួយគីជាតើពេលបានកង់ទៅចិត្តតាមម៉ូតូដល់ម៉ូតូទៅទៅថាឃើញយន្តហោះដូចយើងដែរដូចជីវិតបានជិះលើយន្តហោះហ្នឹងមែនក៏ជួបបានទាំងអស់ហើយដល់យើងស្នាជាខំតែមានជួបទាំងទៅនៅដល់សប្ដាហ៍នេះទៅបងបាទហើយក្នុងឋានៈបងអូនជាដូចថាក្មេងកំព្រាម្នាក់ណាបងណាហើយជាយុវវ័យបងខំតស៊ូជួនកាលក្មេងក្មេងបាទដែលជាយុវវ័យដូចជាបងអូនអញ្ចឹងជួនកាលខ្លាយទៅជាមនុស្សតែឡោទៅញៀនដូចថាញៀនឆ្នាំញៀនឬក៏ញៀនអីផ្សេងផ្សេងទៅជាមនុស្សខូចមិនខំរៀនសូត្រតើបងអូនមានពាក្យអ្វីដើម្បីជួយជាយោបល់ដល់បងអូនបងអូនទេបាទខ្ញុំគិតថាជាកាតព្វកិច្ចរបស់ខ្ញុំដែរថាជីវិតខ្ញុំឃើញមិត្តភក្តិខ្ញុំច្រើនទេបាទយើងមិននិយាយថាមានអនាថាឬក៏ដូចខ្ញុំនិយាយថាព្រាអញ្ចឹងទៅពួកច្រើនយុវជនទាំងអស់ថាជួបប្រទះនឹងវិបត្តិសេដ្ឋកិច្ចគឺថាខ្វះខាតនៅតែពឹងពាក់ម្ដងទុកជាពិសេសគឺច្រើនគឺខ្ញុំឃើញពួកច្រើនគឺខ្វះខាតព្រោះខ្ញុំមានតែគំនិតមួយថាសូមឲ្យយុវជនទាំងអស់និងក្មេងនិងព្រាទាំងអស់សូមឲ្យព្យាយាមតស៊ូថាធ្វើម៉េចឲ្យមានការកំណត់មួយខ្លួនឯងជាពិសេសគឺទម្លាប់នៅក្នុងខ្លួនណាបាទគឺមើលទៅមើលឯងថាតើគឺឃើញគេជិះឡានតើយើងធ្វើម៉េចដើម្បីបានឡានគេជិះស៊ីក្លូហត់អីបានជាអ្នកនឹងគេជិះស៊ីក្លូគាត់នឹងគិតខ្លួនឯងថាមិនបានឡានតើយើងធ្វើម៉េចឃើញគេចេះភាសាតើយើងធ្វើម៉េចឃើញគេធ្វើអីបានតើយើងឆ្នាំដែរគឺបាទគួរតខំបាទមានតែរឿងនេះថាខំខំដូចជារូបប្អូនអញ្ចឹងណាដល់គឺយើងបានឆ្លងកាត់ការតស៊ូលំបាកមកជាប្រមាណពីបាទទីស្នីកិនជាទីមេត្រីបាទបានជ្រាបរួចមកហើយថាប្អូនប្តីក្តិតតែមានវ័យក្មេងបាទប៉ុន្តែខំតស៊ូជាទីបំផុតនៅក្នុងជីវិតគ្រប់បែបយ៉ាងតម្រាំតែបានដល់ថ្ងៃនេះបានជោគជ័យដល់ថ្ងៃនេះគឺប្អូនបានតស៊ូគ្រប់បែបយ៉ាងតែម្ដងមិនថាធាក់ស៊ីក្លូធ្វើអ្វីផ្សេងៗទេដូច្នេះនៅពេលនេះសូមអញ្ជើញទស្សនាបទចម្រៀងទីបទទៀតរបស់ប្អូនសានផានិតបាទគឺបទទី1ត្រូវខំសាងខ្លួនបាទនិងបទទី2ស្នេហ៍ពីបុព្វេបាទសូមអញ្ជើញទស្សនាLook up, look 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 up
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
បាទទូទស្សនិកជនជំនាញមន្ត្រីបានជ្រាបរួចមកហើយអំពីអាជីពការងារបាទមិនថាជាអ្នកចម្រៀងនិងជីវិតតស៊ូរបស់បងអូនទេតម្រាំទៅបានមកដល់ថ្ងៃនេះប៉ុន្តែនៅក្នុងវគ្គនេះបាទខ្ញុំបាទនឹងសម្ភាសបាទជាមួយបងអូនសានគណិតជាបន្តទៀតអំពីគោលគំនិតរបស់បងអូនព្រោះតាមដឹងមកថាបងអូនមានគោលគំនិតល្អណាស់បាទដើម្បីជួយដល់សង្គមយើងថាតើបងអូនជួយដល់វិធីណាបាទនៅទីនេះបងនឹងជម្រាបសួរជាបន្តទៅទៀតអំពីរឿងការជួយនៅក្នុងសង្គមណាបងអូនណាក្នុងឋានៈបងអូនជាអ្នកចម្រៀងបាទនិយាយទៅថាអ្នកចម្រៀងល្បីមួយរូបក្នុងចំណោមយុវវ័យបាទដូច្នេះបងអូនចង់ធ្វើយ៉ាងណាជួយសង្គមខ្មែរយើងបាទជាពិសេសគឺទៅលើយុវវ័យតែម្ដងបាទតាមនិយាយពីវិស័យសិល្បៈវិញខ្ញុំចង់ជួយដល់សង្គមខ្លាំងណាស់ប៉ុន្តែគ្មានអ្វីក្រៅពីធ្វើមិនខ្ញុំសំដងពោឲ្យថារដ្ឋាភិបាលយើងជួយធ្វើឲ្យមានច្បាប់រក្សាសិទ្ធិច្បាប់រក្សាសិទ្ធិណាជួយគ្រឹះមួយមុំណាពេលពេលដែលមានរក្សាសិទ្ធិវិនិច្ឆ័យដែលរស់ពីទៅលើសិល្បៈនឹងរស់លើបានគឺមានប្រាក់ចំណូលច្រើនដូច្នេះក៏គេហ៊ានឲ្យតម្លៃសិល្បៈគាត់ថ្លៃហើយចឹងទៅនៅពេលសិល្បៈគាត់មានលុយឬក៏ដូចជាជីវភាពគឺថារីចម្រើនគេជាជនក៏ឲ្យតម្លៃក៏តាមស្ដាអ្នកជំនាញគេថាថាសិល្បៈក៏សំខាន់នៅពេលនោះថាគាត់គ្រប់ហ៎គឺថាគាត់គ្រប់ហ្នឹងអញ្ចឹងវារីចម្រើនចុះចំណាយបាទចំណាយការភាសាវិញការបង្ហាត់ភាសាវិញបងអូនចំណាយជាគ្រូអង់គ្លេសបាទមិនឯណាទេបងអូនបានបង្ហាត់ហ្នឹងខ្ញុំបង្រៀនភាសានៅសាលា PTS PTS ណាក៏ជាសាលាធំមួយដែរនៅបាទថាពីទីណាទីស្គូបាទបាទ Technical School ថាពី Technical School Technical School ណាហើយបង្ហាត់បានឆ្នាំហើយនៅសាលា PTS នេះបងអូន PTS ខ្ញុំទៅជួយបង្ហាត់ថាជាមួយឆ្នាំនេះគេចូលមកថាទៅមួយឆ្នាំនេះឆ្នាំនេះបងជាការអំយ៉ាងដែរហើយគោលគំនិតទៅអនាគតបងអូនគិតថានឹងចង់បដិបដាយុវជនយើងយ៉ាងម៉េចដែរដូចជាវ័យវ័យក្មេងដូចបងអូនចង់បើកសាលារៀនទីចង់ធ្វើអីសម្រាប់យុវវ័យទេចំពោះសប្ដាហ៍នេះដែលគោលគំនិតនឹងតកតងនឹងសង្គមគឺមិនថាថាខ្ញុំជាអ្នកបម្រើការងារក្រុមឯកជនដែលសិក្សាហើយទេគឺថាទន្ទឹមនឹងការបម្រើការងារនឹងបញ្ចេញការបង្រៀនទៅគឺទឹកចិត្តយើងចង់ឲ្យយុវជនក្មេងគ្នាឬក៏វ័យគឺយើងនិយាយថាសិស្សផងដែលមករៀនជាមួយយើងគឺគឺយើងបញ្ចេញអស់ផលិតភាពអ្វីដែលយើងមានដើម្បីគឺថាទំពីការនិយាយផ្សេងផ្សេងក្រៅមេរៀនតាក់ទងសង្គមដូចខ្ញុំជឿដើម្បីឲ្យគឺថាសិស្សរបស់យើងទទួលបានទទួលបាននៅចំណេះដឹងវិជ្ជាមានលទ្ធភាពចង់បើកសាលារៀនខ្លួនឯងហ្នឹងទៅបាទខ្ញុំធម្មតាខ្ញុំកំពុងមានគោលគំនិតទីនៅក្នុងខ្លួនរបស់ខ្ញុំគឺថាអនាគតខ្ញុំចង់ក្លាយជាវិនិច្ឆ័យករម្នាក់គឺថាបើសិនជាខ្ញុំចង់រស់ស៊ីទៅតាមសិល្បៈជំនាញរបស់ខ្ញុំគឺថាជាខ្ញុំមិនព្យាយាមទេបើសិនជាលុះត្រាណាបើសិនជាសុខខ្មែរយើងមិនតាន់មានច្បាប់ប្រសាសិទ្ធិក៏បានសូមអរគុណបងប្អូនណាបាទគឺទស្សនិកជនបាទបងប្អូនសានឋានិតមានកំណត់ល្អណាស់សម្រាប់យុវវ័យយើងបាទចំនួននេះតែម្ដងជាពិសេសគឺចំនួននេះបាទហើយបន្តិចទៀតសម្បត្តិជាជាក់ថាមិនត្រឹមតែបងប្អូនសានឋានិតមិនត្រឹមតែជាអ្នកចម្រៀងដែលល្បីក្នុងចំណោមយុវវ័យប៉ុណ្ណោះទេប៉ុន្តែមានចំណេះដឹងបាទជាគ្រូបង្ហាត់ភាសាអង់គ្លេសបន្តិចទៀតសំនៀងក៏ពីរោះនិងមានគ្រូបង្ហាត់អង់គ្លេសល្អនៅក្នុងសង្គមយើងផងដែរដូច្នេះនៅពេលនេះក៏មានចម្រៀងពីរបទទៀតបាទជូនទូទស្សនិកជនទស្សនាគឺបទទី1បាទដកចិត្តមិនបាននិងបទទី2នឹកគ្រប់នាទីដូច្នេះសូមអញ្ជើញទស្សនាសំនៀងរបស់បងប្អូនសានផលិតជាបន្តទៀតបាទបានទៅតែមានហើយទោះ
ៀតមិនបានអូនមិនឆ្លើយពីមួយថាតែបងអាចនឹងតាមនេះលើគ្នាណាបែជាពីដូចចិត្តមិនបានមិនបានគឺតែគ្មានហេតុផលទោះជាសំណងក៏នៅខ្វល់ពីរូបអូនដែរក៏មិនទេស្នេហ៍បងប៉ុណ្ណាក្តីស្នេហ៍បងក៏តែជិតពេកអំរេះស្នេហ៍មិនបានវៃវៃសែនអំពុលពីមុនមិនអាចដាច់ចិនមិនអាចដាច់ចិនពីស្ងួនNe tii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 i
បាទទីជាសិជនបានទស្សនារួចមកហើយចម្រៀងបាទគ្រូគ្រូបងប្អូនសាងកម្រិតមាញ់នេះឥឡូវនេះបាទចម្រៀងខ្មែរក៏យើងបាននិយាយច្រើនទៅហើយដែរណាបងប្អូនណាឥឡូវអំពីចំណងចំណូលចិត្តរបស់បងប្អូនវិញតើចម្រៀងបរទេសបាទបងប្អូនចូលចិត្តបាត់ដែរណាហើយរបស់អ្នកណាដែរបាទចំពោះអារម្មណ៍ខ្ញុំថ្ងៃនេះដែរខ្ញុំគិតថាតើយើងមើលពីទូMTV ហើយខ្ញុំបានចូលចិត្តនឹងកាយវិការនឹងរូបសម្ផស្សរូបសម្បត្តិរបស់អ្នកអំពីរបស់សាកាបនឹងណាបាទឈ្មោះថាកាវណ្ណាក្នុងបទមួយឈ្មោះថា Thank you ណា Thank you Thank you បាទបាទនេះញាក់ទេបាទបាទនេះរបៀបរ៉េបរ៉េបញាក់តិចអីទេបន្តញាក់តិចចម្រៀងទេនឹងអីថាគឺសម្ញវិពាក់កៅសម្ញក៏មិនដែរគឺថាធ្វើមកដូចល្អមកអត់ទៅយត់អីក៏មិនដែរដូចមើលទៅដូចស្អាតស្អាតបាទណាបាទអញ្ចឹងសូមអញ្ជើញទីទស្សនិកជនបាទនៅពេលនេះទស្សនាបាទ Thank you បាទរបស់កាវណ្ណាសូមទីទស្សនាAnd I'm so lucky
ខ្ញុំមើលទៅទីសកលវិទ្យាល័យធម្មជាតិនៅក្នុងតាមសំណួរព័ត៌មានរបស់ទីសកលវិទ្យាល័យធម្មជាតិនៅក្នុងតាមសំណួរព័ត៌មានរបស់ទីសកលវិទ្យាល័យធម្មជាតិនៅក្នុងតាមសំណួរព័ត៌មានរបស់ទីសកលវិទ្យាល័យធម្មជាតិនៅក្នុងតាមសំណួរព័ត៌មានរបស់ទីសកលវិទ្យាល័យធម្មជាតិនៅក្នុងតាមសំណួរព័ត៌មានរបស់ទីសកលវិទ្យាល័យធម្មជាតិនៅក្នុងតាមសំណួរព័ត៌មានរបស់ទីសកលវិទ្យាល័យធម្មជាតិនៅក្នុងតាមសំណួរព័ត៌មានរបស់
tại cái đào bằng hàng một chút cây la mình nắng nhóm và chọn lên cây la này cây này mà và hay ca chơi chất lý tiết và nhìn chẳng cần đây vấn đề đôi miền tư vấn đề nếp ôn chơi chất và sẽ đập lên cái này nè ba đôi chỉ nhằm mà hai ấy chẳng nữa tư là vấn đề vấn đề ba nhằm chơi chất và chỉ ra là tại được đây ngày sau này chất đáp lắm mà bà nhằm chơi chất từ hình lai thôi chỉ như thang thế này thang đấy bằng chơi chơi tin không bạn thà tin tôi được thêm chơi tới nguyên ti tăng lo cho một tuần lễ hay đại chuẩn viên lên được play lo đại bầm lại thì được thà mỗi tiết cua chạm vào lòng như vậy thế hay được thà ti tăng chơi tới lo mà là ti tăng mà tôi lo chỉ được sách kinh nghiệm công play hay chuẩn viên có bị đua bà ba anh trắng bà này thì dân nằm rồi tám chật ôn đầm đòn xôn tư tiết này chân tiết sản nạ tình tập hiệp nó hình lại thác ta là ổ xa thay nhạc phẩm lây ná xôn trên chật sản nạ bà Don't you want me to play?
ៃរស់ចៃគ្នាទៀតអើអើអីអាវាចេះហោណាត់គ្នាស្លាប់អូយស្លាប់ហើយគាត់យ៉ាងម៉េចបងអញ្ចឹងហើយបាទអូណែបងជើញមកពីខាងណាដែរបងអូមកពីសហរដ្ឋអាមេរិកបងជើញមកប្រហែលថ្ងៃបងអូមកអាទិត្យជើងហើយអូបងមានកាយដែរអូចង់យកលុយមកជូនសិល្បៈឯងបាទបាទណែជូនម្នាក់ប្រហែលបងម្នាក់ប្រហែលដុល្លារអូម្នាក់200ដុល្លារអូចុះអ្នកស្លាប់ម្នាក់ប្រហែលបង1000ដុល្លារពុទ្ធោពួកនេះសូលុយងើបលះហើយអើយអញងប់ហើយអីហើយណាឈ្នះណាចាញ់លើនេះអូយមកបាញ់អញអូយពីស្នោកតាងាប់ហើយយកបាយអើយគោះគូតអត់ចាញ់អើយបាញ់ញ៉ាំចាញ់ហ្មងណាអូយគេមកផ្លឹកផ្លឹកផ្លឹកមកយកចាញ់ហ្មងអូយគេមកមកសុខមកមកអត់ចាញ់ហ្មងណាអូយអាម៉ែឲ្យហ្នឹងណាអូយឲ្យស្ទាក់កណ្ដុងវិញណាហ្នឹងណាយើងមើលវិញទៅអើយសោះគេនឹងភ្លើឯងនឹងឈួតចំហើយនេះអូយ៉ាវាមិនដាក់អាណាបាញ់មកគ្របទៅពីគ្នាអាណៃកំពុងតលហាមផងឥឡូវអស់មិនហៀងទៀតហើយវាមិនដាក់អាណាភ្លើកាន់កៃទៅមើលអញ្ចឹងវាខុសគេទៀតចេះឧទាហរណ៍យកអត់មានសមដាក់នេះមកសមរឹកហើយសមៃបាទទីចាស់នេះចឹងជាទីមេត្រីរហូតមកដល់ពេលនេះបាទគឺជាវគ្គបញ្ចប់កិច្ចពិធីរបស់ខ្ញុំបាទជាមួយបងប្អូនសានឋានិតដែលជាតារាតារាចម្រៀងវ័យក្មេងរបស់យើងហើយសម្រាប់កម្មវិធីវ័យនៅជើនៅក្នុងរៀបប្រែនេះហើយទូទាំងជុំក៏បានទស្សនារួចមកហើយបាទការកំសាន្តបាទគ្រប់បែបយ៉ាងនិងជាពិសេសគឺប្រវត្តិនិងការងាររបស់បងប្អូនសានឋានិតតែម្ដងបាទហើយខ្ញុំបានចង់ជម្រាបថានៅមិនទាន់អស់នៅឡើយទេសម្រាប់កម្មវិធីវ័យនៅជើនៅសប្ដាហ៍ក្រោយជាបន្តទៅទៀតបាទហើយនៅនេះមកពេលនេះបងក៏សូមថ្លែងអំណរគុណផងដែរចំពោះបងប្អូនដែលបានមកចូលរួមនៅក្នុងកម្មវិធី Why Night Show ហើយលោកថាបងប្អូនទៅបកាយភាសាអង់គ្លេសមែនទេបងប្អូនបាទហើយជាគ្រូបង្ហាត់នៅសាលា PT S ផងដែរដូចណាទូចាស់ស្នេហ៍ជនប្រហែលជាដូចបងដែរចង់ឲ្យបងប្អូនផ្ដាំផ្ញើអ្វីបន្តិចអរគុណអ្វីបន្តិចជាភាសាអង់គ្លេសបងប្អូនសូមនិយាយជាភាសាអង់គ្លេសតែម្ដងអូខេ First I would like to say thanks to you, brother. Okay, same here. Channel 5 TV Cambodia, especially all of the audience and the listeners who like my song and especially, Why Night Show program. Why Night Show program. Why Night Show program? Retail small store. Retail small store. Okay, our TV Why Night Show, I would like to say thank you also for joining us tonight.Okay. thank you. បកាយនិយាយភាសាអង់គ្លេសមែនទេណាបាញ់នេះគឺបងសានផលិតបាននិយាយថាអរគុណទូទស្សនិកជនអរគុណខ្ញុំបាទផងដែរហើយថែមទាំងទូទស្សនិកជនរបស់លេខ5បាទនិងទូទស្សនិកជនទាំងអស់ដែលជានិយមចូលចិត្តតាមទីបាទដែលគ្រប់គ្រងចម្រៀងរបស់បងតែម្ដងបាទបកាយនិយាយភាសាអង់គ្លេសមែនទេបាទបាទហើយនៅចុងក្រោយនេះបងមានអីទៀតទេដើម្បីបន្ថែមបាទខ្ញុំដូចជាមានមិត្តភក្តិម្នាក់បាទមានមិត្តភក្តិម្នាក់ទៀតថាមានណាដែរបាទជាអ្នកចម្រៀងល្បីល្បាញនៅសប្ដាហ៍នេះដែរឈ្មោះរបៀបសេរ៉តអូកញ្ញាឌីបសេរ៉តកញ្ញាឌីបសេរ៉តនាងនឹងចូលមកក្នុងកម្មវិធី Night Show យើងដែរនេះមិនក្រោយនេះហើយបាទខ្ញុំអត់តន់ដឹងនេះគំថាបងប្អូននឹងតាមដានស្ដាប់សម្លេងនៃការសម្ដែងរបស់នាងនៅនឹងការសម្ភាសន៍នៅសប្ដាហ៍ក្រោយនេះបាទទីភ្នាក់ងារជនជាទីមន្ត្រីសូមកុំភ្លេចតាមដានបាទកញ្ញាឌីបស្រីរតដែលជាតារាចម្រៀងវ័យក្មេងផងដែរហើយក៏ជាតារាចម្រៀងដែលមានរូបសម្ផស្សស្អាតហើយសម្លេងក៏ពិរោះនឹងមកបំរើអារម្មណ៍ទីភ្នាក់ងារជនដូចជាបងអូនសានផលិតនៅក្នុងរៀបត្រីនេះដែរនៅសប្ដាហ៍ក្រោយនេះសូមកុំភ្លេចទស្សនាហើយនៅចុងក្រោយនេះបងអូនមានបទចម្រៀង
vậy đảm bày chung từ giác này chung tốt chứ chung nóng bài mà tí bọt nên nhớ gọp chí bọt nên có thả khiến tính chất hay gọp tư tình dưỡng nên tầm án tí bọt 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 khả năng vừa trái ní hay bọt I miss you like crazy mà còn đời sát nóng chứng còn vừa thả được chứ từ giác này chung sâu mình chứng giác sản á bọt chung riêng chứ chung nóng bài trong cái tìm ôn sang thả nất chung tí bọt tiết bọt tí mối kì khả năng vừa trái ní hay bọt tí tí I miss you like crazy sâu chứng giác sản á mà ប្រាប់ស្រីថាបងលួចស្នា